សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយដែលពាក់ព័ន្ធជាមួយលោកបាទសម្រាប់លើកឡើងជាលើកទី2យ៉ាងច្បាស់ថាបើសិនជាខ្លួនជាមនុស្សបោកប្រាស់មែនមិនអាចឈរនៅមុខអុកញ៉ាសៀងណាំនិងអុកញ៉ាលោកជំទាវល្បីល្បីមួយចំនួនទៀតបានទេនៅថ្ងៃទី26ខែធ្នូឆ្នាំ2023ដែលមានការបង្ហោះវីដេអូចេញផ្សាយដោយសារព័ត៌មានជាតិខេមរាពេលនេះលោកបាទសម្រាប់បានផ្ដល់បទសម្ភាសថ្មីមួយពាក់ព័ន្ធជាមួយនឹងទំនុកចិត្តមកលើរូបខ្លួនពីសំណាក់អុកញ៉ាឯកឧត្តមលោកជំទាវមួយចំនួនលោកបាទសម្រាប់បានលើកឡើងច្បាស់ច្បាស់ថាពុកម៉ែបងប្អូនដែលតែងតែថារូបលោកបំពុលសង្គមចង់តោងកលីបអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រយកឪពុកគេមកធ្វើជាឪពុកខ្លួនឯងដើម្បីបានលៀបសការៈនោះរូបលោកបញ្ជាក់ម្ដងទៀតថាបើសិនជារូបលោកមិនមានរឿងពិតប្រាកដនៅពេលនេះហើយមិនមែនជាកូនអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រនិងលោកយាយធីមវជ្ជរានោះទេម្ល៉ោះពេលនេះអុកញ៉ាលោកជំទាវឯកឧត្តមមួយចំនួនមិនមើលឬក៏មិនទទួលស្គាល់រូបលោកផងដែរជាមួយគ្នានេះអាចនឹងប្រឈមមុខច្បាប់ទៀតប្រសិនបើការលើកឡើងពាក់ព័ន្ធជាមួយនឹងឈ្មោះអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រអាចនិយាយបានថាជាការបង្កាច់បង្ខូចនូវកិត្តិយសទៀតផងម្ល៉ោះហើយប្រហែលជាក្រុមគ្រួសារឬសាច់ញាតិអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រនឹងប្រើពាក្យបណ្ដឹងដើម្បីប្តឹងរូបលោកជាក់ជាមិនខានក៏ប៉ុន្តែអ្វីៗទាំងអស់គឺរូបលោកបាននិយាយជាការពិតរាប់ចាប់តាំងពីខែមិថុនាមករូបលោកបានឲ្យគេឯងយកបទសម្ភាសពីអ្នកជិតខាងពីពុកម៉ែបងប្អូនសាច់ញាតិរបស់លោកនឹងនាំទៅដល់កន្លែងដែលជាព្រឹត្តិការណ៍ពិតប្រាកដដែលមានដូចជាប្រទេសឡាវនិងប្រទេសថៃផងដែរដោយចង់ដឹងការពិតអ្នកអុកញ៉ាសៀងណាំបានចំណាយថវិកាផ្ទាល់ខ្លួនទៅដល់ប្រទេសឡាវនិងប្រទេសថៃហើយចុងក្រោយក៏ទទួលបានរូបថតមួយសัญลักษณ์របស់លោកស្រីធីមវជ្ជរាដែលគេដឹងថាតាជារបស់លោកបិទ្ធសម្រាប់នៅប្រទេសឡាវហើយមានគេស្គាល់ស្ទើរតែគ្រប់គ្នាការចាប់កំណើតរបស់លោកបិទ្ធសម្រាប់នៅពេលនោះក៏ត្រូវបានគេចាំថារូបលោកសម្រាលនៅជិតរោងកុនមួយកន្លែងនៃប្រទេសឡាវដែលទីតាំងទាំងអស់នោះគឺនៅមាននៅឡើយបន្ទាប់ពីអ្នកអុកញ៉ាសៀងណាំទទួលបានរូបថតមួយសัญลักษณ์ពេលនេះអ្នកអុកញ៉ាអស់ចិត្តនឹងជឿជាក់ទៅលើលោកបឺតសម្រាប់ថាជាមនុស្សដែលមិនបោកប្រាស់ទៅដល់ពុកម៉ែបងប្អូនមិនបង្កាច់បង្ខូចកិត្តិយសអ្នកណាម្នាក់ឡើយស្ថិតនៅក្នុងការផ្ដល់បទសម្ភាសន៍ដដែលលោកបឺតសម្រាប់បញ្ជាក់ទៀតថាប្រសិនបើរូបលោកមិនមែនជាកូនអត្តរិទ្ធសម្លេងមាសនោះទេក៏មិនចំណាយថវិកាតម្លៃ $10,000យកទៅជួសជុលផ្ទះអត្តរិទ្ធសម្លេងមាសនោះដែរហើយមូលហេតុចម្បងគឺដោយសារតែរូបលោកជាកូនអត្តរិទ្ធសម្លេងមាសនោះឯងគិតរហូតមកទល់នឹងពេលនេះលោកបឺតសម្រាប់ចំណាយថវិកា $16,000ដែលមានទាំងថវិកាសន្សំពីការច្រៀងនិងការលក់សេះយកទៅជួសជុលផ្ទះអស់ទៅហើយហើយបើសិនជារូបលោកគោបំណងគ្រាន់តែមកតោងកលីបមែនមិនអាចយកលុយទៅចោលបែបនេះបានឡើយគេនឹងចាំបានថាអ្នកអុកញ៉ាសៀងណាំឯកឧត្តមថៃនរៈសច្ចានិងលោកជំទាវហ៊ុនស៊ីណាតបានផ្ដល់នៅមតិយោបល់ដូចគ្នាថាគួរតែជៀសឆ្ងាយអំពីអ្នកស្អប់ទាំងឡាយ
ដែលធ្វើឲ្យជីវិតរបស់លោកបឺតសម្រេចនឹងកាន់តែភ្លឺស្វាងអ្វីដែលរូបលោកប្រឹងធ្វើនៅពេលនេះគួរតែហាត់ខំប្រឹងជ្រៀងឲ្យបានល្អទាំងអក្ខរាវិរុទ្ធនិងការបញ្ចេញសំឡេងលើពីនេះទៅទៀតលោកបឺតសម្រេចដែលធ្លាប់បានជួបជាមួយនឹងសម្ដេចបវរធិបតីហ៊ុនម៉ាណែតក៏ទទួលបានប្រសាសន៍ណែនាំដូចគ្នាថាលោកគួរតែអភិវឌ្ឍខ្លួនបន្ថែមជាជាងការទៅតវ៉ាជាមួយនឹងអ្នកស្អប់ហើយសម្ដេចបវរធិបតីបានណែនាំបន្ថែមទៀតថាត្រូវមើលក្រុមគ្រួសាររបស់លោកឲ្យបានល្អជាពិសេសគឺលោកយាយធីមរីនោះឯងគេនៅចាំបានថាលោកជំទាវហ៊ុនស៊ីណាតនិងឯកឧត្តមថៃនរៈសច្ចាបានលើកឡើងស្ដៀងគ្នាថាតើមនុស្សឯណាដែលសុកចិត្តចោលឪពុកម្ដាយខ្លួនឯងមកយកគេធ្វើជាឪពុកម្ដាយខ្លួនដើម្បីទទួលបានលាភសក្ការៈនោះណាមួយទៀតការលើកឡើងថាជាកូនអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រមិនមែនទើបតែលោកបឺតសម្រាប់ម្នាក់នោះទេគឺមានមនុស្សច្រើនអ្នកមកហើយដែលធ្លាប់ពោលបែបនេះសូមបីតែលោកយាយខៅថងញាត់ផ្ទាល់ក៏លើកឡើងថាប្រសិនបើពេលនេះលោកយាយរាប់ចំនួនអ្នកដែលលើកឡើងថាខ្លួនជាកូនអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រដែលមានទាំងក្នុងនិងក្រៅប្រទេសនោះគឺច្រើនអ្នកណាស់រាប់មិនអស់នោះទេចំពោះមូលហេតុចម្បងដែលលោកបឺតសម្រេចមានគេឈ្មោះល្បីល្បាញដូចជាពេលនេះដោយសារតែទឹកដមសម្លេងរបស់លោកផ្ទាល់តែម្ដងហើយការដែលរូបលោកប្រកាសថាជាកូនអត្តរិទ្ធសម្លេងមាសនៅពេលនេះក៏ដោយសារតែលោកយាយធីមរីបានប្រាប់រូបលោកកាលពីវ័យក្មេងមកម្ល៉េះហើយចំពោះការប្រាប់នេះក៏រូបលោកធ្លាប់ប្រាប់គេឯងតាំងពីវ័យជំទង់រហូតដល់វ័យ40ឆ្នាំជាងទើបមានគេជឿដូចជាសពថ្ងៃនៅក្នុងចំណោមអុកញ៉ាមហាសទ្ធិឯកឧត្តមលោកជំទាវមួយចំនួនគេក៏ដឹងដែរថាអ្នកអុកញ៉ាដែលសំខាន់ជាងគេនៅក្នុងការស្វែងរកនៅភ័ស្តុតាងពិតជូនលោកបឺតសម្រេចគឺអ្នកអុកញ៉ាសៀងណាំដែលជាអភិបាលនិងជាតំណាងរាជខេត្តសៀមរាបដូច្នេះអ្នកអុកញ៉ាបានគិតគូរល្អិតល្អន់ណាស់ចំពោះរឿងរ៉ាវមួយនេះមិនអាចចេះតែជឿផ្ដេសផ្ដាសទៅតាមការលើកឡើងរបស់លោកបឺតសម្រេចនោះឡើយងាកទៅកាន់ក្រុមដំណើរខ្មែរឯនោះវិញបានស្រាវជ្រាវស្វែងរកឯកសារជាមួយនឹងអ្នកអុកញ៉ាសៀងណាំហើយក៏ស្វែងរកនៅការពិតមួយចំនួនដែលកើតមានឡើងនៅប្រទេសថៃនិងប្រទេសឡាវលោកបឺតសម្រេចបានបញ្ជាក់ថាកាលទៅដល់ប្រទេសថៃដំបូងអ្នកអុកញ៉ាសៀងណាំក៏ទំនងជាមិនជឿដែរដោយសារតែនៅពេលប្រាប់ទីតាំងទៅគឺរកមិនឃើញតែធាតុពិតទីតាំងដែលកើតឡើងលោកបឺតសម្រេចបាននាំទៅវាមានភាពស្រពិចស្រពិលដោយសារតែកាលនោះគឺរូបលោកនៅក្មេងពេកជាចុងក្រោយទីតាំងពីរកន្លែងតែមានឈ្មោះដូចគ្នាត្រូវបានអ្នកភូមិអ្នកស្រុកដែលរស់នៅប្រទេសថៃបានណែនាំរហូតរកឃើញទីតាំងដែលម្ដាយធ្លាប់រស់នៅហើយនឹងឈានទៅដល់ការស្វែងរកទីតាំងនៅប្រទេសឡាវទៀតផងជាចុងក្រោយចងល់ទាំងអំបាលម៉ានពីសំណាក់អុកញ៉ាសៀងណាំក៏ដូចជាពុកម៉ែបងប្អូនមហាជនគឺអស់មន្ទិលទៅហើយហើយចំពោះអ្នកដែលចោតប្រកាន់ថារូបថតរបស់លោកជាយធីមវជ្ជរាជារូបថតព្រិនចេញពីកម្មវិធី AI នោះនៅពេលនេះក៏ស្ងប់ស្ងាត់ដែរមិនមាននរណាម្នាក់មានបង្ហាញភ័ស្តុតាងអ្វីថ្មីហើយនឹងមានការចោតប្រកាន់ថារូបថតនោះជារូបថតបោកប្រាស់នោះទេតាមទឹកមុខត្រេមុខរបស់លោកស្រីធីមវជ្ជរាគឺស្រដៀងគ្នាប្រមាណ 80% ទៅនឹងចៅស្រីពលគឺកូនលោកបឺតសម្រេចនេះឯង
បាទជារួមមកវិញគឺលោកបឺតសម្រាប់បានបញ្ជាក់ជាលើកទី2នៅក្នុងការផ្ដល់បទសម្ភាសជាមួយលោកតាន់ចន្ទថាហើយនឹងលោកជាតិខេមរាដែលបញ្ជាក់ថាបើពេលនេះរូបលោកកុហកបោកប្រាស់ពិតមែនมันអាចឈរនៅមុខអុកញ៉ាសៀងណាំនិងអុកញ៉ាឯកឧត្តមមួយចំនួនទៀតបាននោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។